ដល់ហើយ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 ដល់ហើ
ពាក់ពីលើហ្នឹងហើយក៏ពាក់សិនទៅយ៉ាក់មិនអើមកពាក់ពាក់ហ្នឹងហើយខ្ញុំសុំលោកគ្នាយកខ្ញុំនិយាយដល់ត្រង់ហ្នឹងមានតែខ្មៅទេខ្លាចតាខ្លាចទេបាទមនុស្សក៏អត់ខ្លាចទេបាទហើយខ្ញុំទៅធ្វើខ្ញុំខ្ញុំពេកខ្ញុំមានហៅមកហីខ្ញុំព្រៃសុំធ្វើទៅអរគុណពីលើតាមកអាឡើយបាត់ហើយបងអត់ម៉ាក់ប៉ូឡូលើតាមកតាខុសខ្ញុំមិនដែរអត់បងសុំខ្ញុំចម្លែកទៅបងឲ្យបានថតបងនេះបងឲ្យបានហើយបានជិះខាងអាសោះបងបងឯងតែនេះតតព្រងអីបានឲ្យគាត់មកអាយហ្នឹងហើយយកអត់ហ្នឹងហ្នឹងបងតែយន់ហ្មងមកចិត្តណាស់តើឯងខ្ញុំឯងហ្នឹងអាយយន់ជាផ្សេងយន់ធម្មតាអមនុស្សខ្លាចទេវតាមកសុទ្ធតែបានឲ្យពាក់ចឹងបងមានរូបរាងនេះនេះតាអត់ទៅខោអាយដែរអបងអាចបោះស្រាយបានទេសុំមកសុំបងជួយបញ្ជូនអូនទីនោះមកបានបាទហើយតែបានជាកូនពាក់ហើយទៅគ្នាម៉ាក់ដូចគ្នាតែអត់ឲ្យពាក់ទេខ្លាំងហ្មងឥឡូវខ្លាចអីទៀតប្រាប់ទៅអស់មកកុំឲ្យពាក់ទៅចំទាស់ចិត្តទៅលួបក់ម្លោះហើយកាហ្វេមិញយកទៅដែរមិញតែដល់ពេលថាមកមកទៅយកមកឲ្យវិញមកអត់កាហ្វេដាក់ឈ្មោះសោះខ្លាចដែរយ៉ាងណាហើយឥឡូវដល់ឯងខ្លាចទៀតសង្ស័យចាក់សាក់ណាមកចាក់សាក់ហ្មងសង្ស័យឲ្យខ្ញុំលុបសាក់ទាំងណាគាត់ថាមានឈ្មោះគាត់ថាមានឈ្មោះលុបទៅសោះណាបងចាក់សាក់ដល់ណាបងចាក់សាក់ដល់ចាក់សាក់ឲ្យយើងលុបសាក់ទៀតនឹងបាក់មកអត់អត់ទៅយល់យើងអត់ទៅយល់និយាយគួរតែមានអាយផុលអីបានឡងដែរបាទចាប់អត់មិនទេអូប្រាប់ទៅក្នុងប្រាប់ទៅក្នុងចូលមកក្នុងអាញ៉ាំរបស់របរគេក្នុងណាខ្ញុំគិតថាបិញនៅអត់ឲ្យអត់ឲ្យជុំមានដកការដល់ជើងញ៉ាំបងស៊ីវើណាមិនអាចជួយព្រលឹងបានទេបើបងញ៉ាំគាត់ជាងជួយបទបញ្ញត្តិគួរតែមានសេចក្តីណែនាំមកប្រជាពលរដ្ឋតាមទិះអាវហ្នឹងឯងទៅអញចាំត្រូវមិនខ្ញុំយើងប្រទេសនេះទេរដ្ឋយើងគួរតែមានសេចក្តីណែនាំថាអូថ្ងៃ10ប្រជាពលរដ្ឋមិនអាចទិះអាវរូបគាត់ទេបញ្ជូនឲ្យអស់មកជំនួយយកបានទាំងអស់គ្នាអត់មានឃើញមានវិធានអត់មានឃើញសេចក្តីណែនាំអីបងហើយមិនអត់ទេអត់បានហ្នឹងយកវាចម្លែកយើងត្រូវការការបញ្ជូនដែរក្នុងនាមជាពលរដ្ឋបាទអត់ទេគួរតែជឿបងបើថាបើថាខ្លាចជាគាត់ខ្លាចជាវរដ្ឋពាក់អាវហ្នឹងគាត់មានសេចក្តីណែនាំមួយមកថាថ្ងៃ10ជាវរដ្ឋហាមពាក់អាវនេះហ្នឹងជាគោលការណ៍នីតិរដ្ឋគឺយើងគួរចិត្តតែនីតិរដ្ឋគាត់តែមានវិធីច្បាប់មិនមានការគោលការណ៍ណែនាំផងហើយអាចអនុវត្តតែម្ដងអនុវត្តយោងទៅឆ្ងល់ទៅគាត់ច្រឡំផ្លៃណាបង
ខ្ញុំស្គាល់ឡើងរបស់ក្បាលហើយយើងទៅដល់ទៅអ្នកដែលបានទទួលការសាកល្បងពីគណៈកម្មាធិការ